រាបសួរទស្សនិកជនសប្បាយញយទាំងអស់ចាជួបយើងតាំងពីជាថ្មីក្នុងនីតិ Top Review រៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាច្រឡំរៀងរាល់ថ្ងៃទីបើកសារទៅអីអត់ឃើញពួកយើងទេតែមានបញ្ហាអីទេពួកអីកម្មវិធីយើងគឺយើងនិយាយពីព័ត៌មានមីគេអានចាលើ website សប្បាយបើថ្ងៃសារទៅយើងអត់មានអាចចូលទៅមើលសប្បាយផ្ទាល់បានចាបាទពួកអីយើងនៅគៀននេះយើងដាក់មានព័ត៌មានដែលគេពេញនិយមខ្លាំងចាប៉ុន្តែគ្រាន់ថាមើលវីដេអូស្រួលជាងហើយម្យ៉ាងទៀតហ្នឹងគឺយើងលើកយកតែ3ទេគឺពីលេខ1ដល់លេខ3ជាព័ត៌មានដែលមីគេចាប់អារម្មណ៍ប្រចាំថ្ងៃមែនទេទៅគឺនៅ website សុបាយគឺដូចខ្ញុំបានជម្រាបជាច្រើនលើកមកហើយគឺថាព័ត៌មានក្នុងមួយថ្ងៃហ្នឹងគឺមានច្រើនបាទ50-60អត្ថបទនោះអញ្ចឹងព័ត៌មានចម្រុះសិល្បៈសង្គមកីឡាបច្ចេកវិទ្យាទៅទៅនឹងស្ត្រីអីចឹងណាមានច្រើនហើយមានប្រឡងលោកនឹងទៀតបាទអញ្ចឹងបងប្អូនដែលចូលមកវាសាយសប្បាយហ្នឹងគឺទទួលបានចំណេះដឹងច្រើនមកអីទៅទៅនឹងចំណេះដឹងបែបកំសាន្តច្រើនគឺយើងមិនប្រោតទៅលើសង្គមទីជ្រើពេកឬក៏ទៅទៅនយោបាយអត់ទេតែគេឃើញឈ្មោះ website យើងសប្បាយគាត់ថានិយាយទៅរឿងសប្បាយសប្បាយរឿងការទុកក៏មានដែរបាទតែនិយាយលេងទេឥឡូវយើងចូលដល់ព័ត៌មានប្រចាំថ្ងៃតែម្ដងទៅយើងនឹងចាប់ដើមពីលេខ3មុនដូចរាល់ដងអញ្ចឹងបាទព័ត៌មានទី3ដែលទទួលបានការចាប់អារម្មណ៍ច្រើននៅថ្ងៃនេះគឺទៅទៅទៅនឹងសិល្បៈគឺពិធីការនេះដ៏ស្រស់ស្អាតគឺថនលក្ខណាគឺបានរៀបចំពិធីឡើងផ្ទះរហូតដល់តម្លៃប្រហែលជា $200,000សហរដ្ឋអាមេរិកនោះបាទហើយអ្នកដែលចូលរួមនោះគឺសត្វតែជាតារាល្បីៗតែម្ដងតែយើងស្គាល់ទាំងអស់គ្នាចឹងបាទពិធីកាលនេះប្រចាំនៅទូទាស់ CTN នោះនេះបានរៀបចំពិធីសូត្រមន្តឡើងគេហដ្ឋានថ្មីដែលតម្លៃរបស់ផ្ទះនោះគឺរហូតទៅដល់ជិត $200,000សហអាមេរិកតាមពិតទៅគឺពិធីសូត្រមន្តនឹងបានរៀបចំធ្វើតាំងពីថ្ងៃទី30ខែសីហាមកម្ល៉េះអូយូរហើយណាប៉ុន្តែកាលពីពេលនោះគឺមិនបានរៀបចំអញ្ជើញភ្ញៀវឬក៏ធ្វើលក្ខណៈពិធីជប់លៀងអីអធិកធម្មអីច្រើនទៅទេគឺតែពិធីជប់លៀងតូគឺនៅធ្វើពិធីសូត្រមន្តហើយនឹងអ្នកចិត្តខាងចិត្តស្នាក្រុមគ្រួសារតែប៉ុណ្ណោះក្នុងការឡើងពិធីសូត្រមន្តហ្នឹងណាចា៎ប៉ុន្តែទៅតែនៅយប់ថ្ងៃទី27កាលពីយប់មិញហ្នឹងបានរៀបចំពិធីជប់លៀងដែលលក្ខណៈធំដុំហើយរហូតទៅដល់30តុឯណោះដែលភ្ញៀវកិត្តិយសភាគច្រើនដែលជើចូលរួមនោះគឺភាគច្រើនសុទ្ធតែជាតារាល្បីៗតែម្ដងបាទមើលឃើញក្នុងរូបនេះប្រិមិត្តបងប្អូនទស្សនិកជនឃើញហើយគឺសុទ្ធតែជាភ្ញៀវដែលតារាតែម្ដងហើយក្រុមការងារសប្បាយបានទៅផ្ដិតយករូបភាពមកផ្សាយជូននៅពេលនេះគឺមើលទៅស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនយើងទៅផ្ទាល់តែម្ដងបាទបើតាមការឲ្យដឹងពីម្ដាយរបស់ថនលក្ខណាថាវិឡាថ្មីនេះគឺតាមពិតទៅតម្លៃតែ180,000 ដុល្លារសហរដ្ឋអាមេរិកទេប៉ុន្តែយើងដាក់ថាជិត200,000បាទបាទជិត200,000បាទហើយអាកូនងនៃការរៀបចំពិធីឡើងផ្ទះនេះគឺមានពីរបាទទី1គឺដើម្បីអបអរសាទរដែលគេថាធ្វើឲ្យមានលក្ខណៈស្របបតាមប្រពៃណីខ្មែរណាគឺឡើងផ្ទះនាំសេរីសុស្ដីបាទសេរីសុស្ដីឲ្យចូលកាត់មានដល់គ្រួសារហ្នឹងបាទទី2គឺពិធីឡើងផ្ទះហ្នឹងក៏លក្ខណៈអបអរសាទរដល់បងស្រីរបស់លក្ខណាបងស្រីលក្ខណាគឺឈ្មោះថនដារាដើម្បីអបអរសាទរខួបកំណើតរបស់ថនដារាហ្នឹងនេះជាពិធីឡើងផ្ទះបាទនេះគឺបងស្រីរបស់យើងហើយគឺបើមើលទៅយើងឃើញថារូបអ្នកទាំងពីរហ្នឹងគឺស្រស់ស្អាតរៀងខ្លួនតែម្ដងហើយថនលក្ខណាអូដៃវៃកន្លែងនៅផ្នែកខាងក្រោមហើយនៅខាងមុខហ្នឹងគឺ
ខ្លីហើយថតតារាដែលជាបងស្រីហ្នឹងគឺមើលទៅពណ៌ស្រស់ស្អាតមែនទែនសូមបញ្ជាក់ថាវិឡាថ្មីរបស់ថនលក្ខណានេះគឺស្ថិតនៅក្នុងបុរីពេជ្រងួតបាទចា៎បញ្ជាក់ចង់ក្រោយពីចាំហ្នឹងសំខាន់ខ្ញុំមើលរូបបងថ្ងៃអត់មានឃើញរូបផ្ទះចឹងចាំខ្ញុំចង់ឃើញផ្ទះគេហ៎ចាដល់ពេលមើលមកឃើញសត្វរូបតារាហើយនៅកាលទីដោយសារតែរូបនេះគឺថតនៅក្នុងរោងនៃរៀបចំពិធីចាអញ្ចឹងអត់បានថតពីចម្ងាយណានឹងអត់ចឹងអត់បានឃើញតាមផ្ទះយ៉ាងម៉េចទេជាងការយកហ៊ានថតផ្ទះគេទេបាទកាលពួកហ្នឹងជារឿងឯកជនរបស់គេគាត់តែគេប្រកាសថាឥឡូវនេះគេមានផ្ទះថ្មីហើយគេឡើងផ្ទះមានតារាចូលរួមច្រើនចាខ្លាចពេលលោកមាន fan ណាគ្រប់ត្រួតខ្លាំងទៅតាមរកគាត់ដល់ផ្ទះអីអញ្ចឹងណាបាទចាអញ្ចឹងមិនធម្មតាពេលគេធ្វើព័ត៌មានគេលាក់លេខឡានពីផ្ទះតាមកុំឲ្យគេឃើញចាអញ្ចឹងយើងបិទបញ្ចប់ព័ត៌មានតារាក្នុងស្រុកយើងទៅព័ត៌មានអីវិញបងបាទព័ត៌មានទី2គឺតទៅនឹងកីឡាគឺកីឡាករអន្តរជាតិគឺតទៅនឹងកីឡាករ Diego Costa ចាបានទៅមើលក្លឹបរបស់ខ្លួនដែលទៅបញ្ចូលថ្មីគឺ Atletico Madrid ប៉ុន្តែទទួលរងការខកចិត្តដោយសារតែក្លឹបចាស់របស់ខ្លួនបាទយុបមិញនេះគឺក្លឹបធំនៅប្រទេសស្ប៉ាញគឺ Atletico Madrid បានប្រកួតចាញ់ក្រុមតោឃៀវ Chelsea ដោយលទ្ធផល2-1បាទក្រុមបាល់ដំបូងហ្នឹងគឺជាការក្រុមបាល់របស់ Atletico Madrid គឺបើកបាល់ពីណាងទីដោយកីឡាករ Griezmann ហើយ Diego Costa យើងដឹងហើយថាមករយៈពេល2-3ឆ្នាំចុងក្រោយនេះគឺរូបគេប្រកបអាជីពនៅក្លឹបតៅខៀវ Chelsea នៅប្រទេសអង់គ្លេសប៉ុន្តែកាលពីប្រហែលជាសប្តាហ៍មុននេះតែជាដើមសប្តាហ៍មុននេះរូបគេបានចាក់ចេញពីក្លឹបតៅខៀវ Chelsea ហើយនេះរូបនេះគឺរូបគេទស្សនាមើលក្លឹបចាស់របស់ខ្លួននឹង2តែម្ដងក្លឹបហ្នឹងណាគេបានចាក់ចេញពីក្លឹបរបស់អង់គ្លេសដែលជាក្លឹបគេរស់នៅប្រហែលជាបានជិត300កាលនោះមកចូលរួមជាមួយនៅក្លឹបចាស់របស់ខ្លួនវិញគឺ Atletico Madrid នៅអេស្ប៉ាញត្រូវនឹងយប់មិញនេះគឺប្រកួត UEFA Champions League ហើយ Chelsea ហ្នឹងគឺទៅប្រកួតជាមួយនឹងក្លឹបចាស់របស់គេដែលគេទៅចូលថ្មីហ្នឹងបាត់ណាទទួលរងការខកចិត្តដោយសារតែចាញ់2-1ដែលក្រុមបាល់ជើងជំនាញរបស់តៅខេ Chelsea ហ្នឹងគឺរបស់បាន Alvaro Morata និងបាតយីបាទនេះហើយមានន័យថាខ្ញុំចង់ជឿអលីដាយល់ទេថាគេចេញពីតៅខេ Chelsea កន្លែងចាស់របស់ខ្លួនហ្នឹងណាទៅក្លឹបរបស់ Real Atletico Madrid ហើយ Atletico Madrid ហ្នឹងគឺគេនឹងទៅបាន13ថ្ងៃរបស់ Chelsea មកប្រកួតជាមួយក្លឹបរបស់ខ្លួនហ្នឹងគឺចាញ់បរោយហ្នឹងគេដាក់ខកចិត្តខ្លាំងនេះសង្ខេបមកវិញមានន័យថាក្លឹបថ្មីរបស់គាត់ហ្នឹងចាញ់ក្លឹបចាស់របស់គាត់ឬមួយក៏បាទក្លឹបថ្មីរបស់គាត់ចាញ់ក្លឹបចាស់របស់គាត់បាទប៉ុន្តែអាក្លឹបថ្មីដែលចាញ់ហ្នឹងក៏ជាអតីតក្លឹបចាស់របស់គាត់ដែរមុននឹងគាត់ទៅ Chelsea នៅប្រទេសអង់គ្លេសហ្នឹងគាត់ក្លឹបនៅក្លឹបហ្នឹងបដូរទៅបដូរមកបាទអញ្ចឹងគាត់ត្រឡប់មកវិញបាទទៅហើយឥឡូវគាត់មកកន្លែងចាស់គាត់វិញបាទมันជាបញ្ហាទេកីឡាមានចាញ់មានឈ្នះអញ្ចឹងតែមុខគាត់ដូចរៀងក្រៀមកំខ្លាំងចាអញ្ចឹងនេះគឺជាព័ត៌មានលំដាប់លេខ2ដែលមានការចាប់អារម្មណ៍ខ្លាំងចាឥឡូវយើងទៅលេខ1ចាជាព័ត៌មានក្តៅបំផុតប្រចាំថ្ងៃចាបាទព័ត៌មានក្តៅបំផុតប្រចាំថ្ងៃគឺជាព័ត៌មានលក្ខណៈហើយថាក្រៀមក្រំក្រៀមក្រំសោកស្ដាយសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងមូលតែម្ដងគឺបៃតងស្ថាបនាបៃតងស្ថាបត្យករជាតិរបស់កម្ពុជាយើងណាបាទស្ថាបត្យករឬក៏ស្ថាបត្យកម្មនឹងបាទគឺលោកវ៉ាន់មូលីវ៉ាន់គាត់បានទទួលមរណភាពកាលពីព្រឹកមិញនេះបាទប្រិយមិត្តបងប្អូនជាពិសេសគឺឮថាប្រជាជនកម្ពុជាយើងនរណាក៏ស្គាល់ដែរគឺថាលោកវ៉ាន់មូលីវ៉ាន់គឺជាអ្នកជំនាញផ្នែកស្ថាបត្យកម្មដ៏កំពូលម្នាក់ដែលរហូតដល់ពេលនេះគឺស្ទើរតែ
មិនទាន់មានកូនខ្មែរណាម្នាក់ដែលមានស្នាដៃឬក៏មានសមត្ថភាពដូចលោកនៅឡើយទេបាទលោកវ៉ាន់មូលីវ៉ាន់គាត់បានទទួលមរណភាពកាលពីព្រឹកមិញនេះវេលាម៉ោង 9:45 នាទីព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2017ក្នុងព្រះជន្មាយុ91ឆ្នាំដោយរោគគាពាធលោកបានកើតនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ1926នៅស្រុករៀមខេត្តកំពតបាទស្រុករៀមខេត្តកំពតសុខកំណត់របស់លោកណាបាទហើយយើងសូមបង្ហាញនៅសមិទ្ធផលស្នាដៃរបស់គាត់បន្តិចទៅបាទស្នាដៃរបស់លោកដែលបានកសាងលេចធ្លោខ្លាំងនៅក្នុងវិស័យសំណង់នៅស្រុកខ្មែរយើងគឺចន្លោះឆ្នាំ1950ទៅឆ្នាំ1960ស្នាដៃរបស់លោករួមមានដូចជាវិមានឯករាជ្យសាលសន្និសីទចតុមុខ start ឬក៏ហៅថាពហុកីឡដ្ឋានជាតិអូឡាំពិកសាលមហោស្រពជាតិព្រះសុរាមរិទ្ធសំណង់ផ្ទះ100ខ្នងវិមានរដ្ឋចំការមូនសកលវិទ្យាល័យភូមិន្ទភ្នំពេញវិទ្យាស្ថានជាតិវិទ្យាស្ថានភាសាបរទេសហៅថា IFL ណាហើយនឹងសំណង់ដែលល្អល្អល្បីល្បាញមួយចំនួនទៀតបាទនេះខ្ញុំសូមតែបង្ហាញសង្ខេបប៉ុណ្ណេះទេបាទបាទនេះគឺជាដំណឹងដែលធ្វើឲ្យក្រៀមក្រំសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទាំងមូលតែម្ដងព្រោះយើងបាត់បង់នូវទុនធានមនុស្សដ៏សំខាន់បំផុតហើយយើងចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពរបស់លោកអាម៉ាត់វ៉ាន់មូលីវ៉ាន់ផងបាទចាចូលរួមមរណទុក្ខផងសង្ឃឹមថាយ៉ាងណាក៏ដោយយើងទាំងអស់គ្នានៅតែចងចាំនូវស្នាដៃដ៏ល្អរបស់គាត់ដែរបានធ្វើកន្លងមកចាហើយក៏យើងអត់ភ្លេចទេធម្មតាបើយើងឃើញអាគីគឺអាចមើលឃើញអញដល់ឃើញគាត់ដូចជាខ្ញុំអញ្ចឹងរៀននៅ IFL អញ្ចឹងឃើញអាគីតែងតែអញ្ចឹងចាប់ដើមស្គាល់គាត់ដំបូងគឺគេប្រាប់ថាអាគីហ្នឹងគឺជាស្នាដៃរបស់គាត់ហើយជាពិសេសដែលទៀតនោះគឺខ្ញុំឧស្សាហ៍បានទៅពូកលាឋានជាអូឡាំពិកណាក៏ទៅដឹងអូនេះជាស្នាដៃរបស់លោកពិតប្រាកដមើលទៅចំក្រឹងកដុកកដាលនៅកតាក្រុងភ្នំពេញតែម្ដងបាទមានច្រើនមានគ្រប់ទីកន្លែងចាសំខាន់គឺយើងនៅតែចងចាំស្នាដៃរបស់គាត់ទាំងអស់គ្នាចាហើយខ្ញុំគិតថាអ្នកដែលស្គាល់គាត់នឹងគឺអាចទៅចូលរួមបនកបានមកដឹងថាបននៅណាគេមានដាក់អត់ចាអត់មានបច្ចៈទេបាទបច្ចៈទេបាទអញ្ចឹងប្រហែលជាយើងអត់ទាន់បច្ចៈច្បាស់ឬមួយក៏មិនចាស់យើងគិតថាក្រុមការងារយើងដូចជាមានធ្វើព័ត៌មានទាំងអស់នឹងដែរអញ្ចឹងសូមតាមដានសប្បាយទាំងអស់គ្នាដើម្បីបានដឹងពីព័ត៌មានតកតងនឹងពិធីបុណ្យសាររបស់លោកលីមូនីវ៉ាន់មូលីវ៉ាន់ចាអញ្ចឹងនេះគឺជាព័ត៌មានដែលមានការចាប់អារម្មណ៍មានគេអានច្រើនបំផុតប្រចាំថ្ងៃនេះចាថាភេបយូយើងបានដល់នីតិដែលទៅលាទស្សនិកជនហើយកុំភ្លេចវើមកយើងទស្សនាថាភេបយូបន្តទៀតនៅថ្ងៃស្អែកចាហើយដែលនៅប្រហែលជាជួបខ្ញុំលីដាហើយនៅបងចន្ទ្រាទៀតហើយចាអញ្ចឹងនៅពេលនេះខ្ញុំលីដាហើយនៅបងចន្ទ្រាសូមអរគុណសូមជម្រាបលាចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងនាងខ្ញុំទាំងអស់គ្នាណា